បាទជំរាបសួរបងប្អូនដែលកំពុងចាប់ផ្ដើមក្នុងវីដេអូគ្លីបទី3នេះគឺជាប្រព័ន្ធសូឡាបូមទឹកប្រភេទ Mark Lawrence បាទ Lawrence គឺជាផលិតផលរបស់អាឡឺម៉ង់ហើយក្នុងម៉ូទ័រ4ឈុតនេះគឺក្នុងមួយឈុតគឺកម្លាំង 30% ហើយមានជាប្រព័ន្ធ communicationប្រព័ន្ធនេះគឺតែយើងអាចមើលនៅក្នុងប្រព័ន្ធអ៊ីនធឺណិតឬយើងអាចមើលតាមទូរស័ព្ទដៃបានហើយយើងជួបប្រព័ន្ធនេះទាំងអស់មកទៅតាមគួនគ្រឿងនេះយើងបូមទឹកក្នុងប្រព័ន្ធមួយមួយ1250 m³ ដល់300-400 m³ ទៅតាមកម្ពស់ទឹកបាទកម្ពស់ទឹកអញ្ចឹងបងប្អូនទៅមើលខាងនោះទឹកកំពុងតែហូរចេញវីដេអូដែលយើងកំពុងតែបង្ហូរទៅយូនេះបាទកំហុំ2តឹកយូនេះកំហុំ2តឹកហើយយើងមានម៉ែត្រដើម្បីយើងមើលទឹកថាតើទឹកចេញបានប្រមាណម៉ែត្រទីគឺយើងរាប់ពីចំនួនទឹកដែលត្រូវចេញបាទនេះទៅទៅម៉ែត្របាទយូនេះទៅទៅដល់ទីយូអាតើហើយចម្ងាយដែលយើងមើលទឹកដល់នេះចម្ងាយជាង30ម៉ែត្រហើយទឹកជាកម្ពស់ប្រហែលជាកម្ពស់7 8ម៉ែត្រដែរឡើងដល់នេះបាទនេះយើងទៅមើលខាងកន្លែងម៉ូទ័រតែម្ដងបាទជួយអូខេឥឡូវនេះយើងមកធ្វើការជាមួយ expert ណាអូមានមីស្ទ័របរុសជា expert អូខេសូឡាផាមឡូរ៉ាទ័រ Now we see the our come work very well work very well and we can use 250 megawatts per hour រុញទឹកតាមបយោគួននេះថាបើបើទឹកឯងរុញទឹកតាមបយោគួនតាមតាមនេះគឺគឺបាទគឺជាចង្អាយប្រហែល30ម៉ែត្រហើយបើយើងកណ្ដោះនោះគឺជាបយោគឯងគាត់គាត់ថាទឹកជាគឺជាទឹកជាតែតែឥឡូវនេះយើងទៅតាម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 លើព្រមទឹកដែរបើតាមតាមទៅការទឹកខ្លាំងគាត់ពេលដែលពេញទឹកតាមពោះបន្លែឲ្យមានរហូតអញ្ចឹងបងប្អូននឹងមានទឹកនៅក្នុងបន្លែរហូតដែលតាដែលយើងប្រើម៉ូទ័រសូឡានេះទោះបីយើងអត់បូមទឹកផ្សេងក៏ដោយតែម៉ូទ័រនេះនឹងដំណើរការ365ថ្ងៃឲ្យទឹកមានដំណើរការទឹកមានដំណើរការក្នុងបន្លែនេះហើយការរៀបចំនេះគឺការរៀបចំយើងមានសូឡានៅលើវានោះគឺជាសូឡាបំពេញភ្លើងមានទូបាសម្រាប់ទូបាមកប្រើនៅកន្លែងនេះក្នុងកម្មវិធីទឹកជំ
រមនៃការឡើងទៅយើងអាចបើកបានេះហើយយើងរើរូបនេះ0973073000 0973083000បាទសូមអរគុណ